บ่าเราสอดอัตรมอัตกายมันไปไปวัดเนี่ยมาเป็นกระต่ายบ่ต้องจับโยเตอร์เลยสักการ์มันบอกว่าผมสักการ์เหม็นก็เอาเลยเตอร์เลยมาเต้าตามสวนมีอะไรเฮ้ยเอาเตอร์เลยបាទសម្រាប់ការបញ្ជាក់ព័ត៌មានឲ្យបានច្បាស់ថាជុំវិញករណីនេះគឺពីករណីផ្សេងគ្នាឡើយដល់នៅព្រមត្តនៅតាមរងគឺរថយន្តរថយន្តទ្រុកបាទជាមួយនឹងម៉ូតូបាទផ្លូវនោះមកយើងមិនមកឆ្លងស្ទុកទាំងអស់គ្នាផ្លូវត្រង់បាទបងបាទផ្លូវត្រង់យើងមិនស្រាំងអាកំនោះផ្លូវហ្នឹងយើងមិនជីកដាលហើយគាត់ហ្នឹងមិនជីខាងយើងហើយដល់គាត់នៅអាកតុយឡែនទៅខ្ញុំហ្នឹងតែក៏ទាខ្ញុំសងខ្ញុំសងឲ្យប្តីខ្ញុំណាសួរស្កុតហ្នឹងប្រហែលចាំបងខ្ញុំអត់ឲ្យហើយដល់នេះទៅគាត់នៅតែទេតាណាទេហើយដល់នេះទៅខ្ញុំក៏ថាខ្ញុំដឹងគាត់ក៏ដេញតាមខ្ញុំរហូតមកហើយខ្ញុំថាដេញពីចំណុចណាមកដេញវាខ្លាញ់ខំលើនោះគឺលើនេះអញ្ចឹងមិនមានការប៉ះពៀជាមួយរថយន្តនោះតិចតួចដែរទេតិចតួចហ្នឹងមកខ្លាញ់តិចក៏រត់រឿងយើងក៏ដេញយើងឆ្លដាល់ទេហើយនឹងអូតែបងចិត្តនឹងដែរទេនៅករីរំឆ្លដាល់ហើយនឹងចុះអ្វីដែលឮថាសមត្ថកិច្ចថាបងប្រហែលព្យាយាមគាត់សមត្ថកិច្ចគាត់សម្រួលតែគាត់អត់ព្យាយាមទៅជាមួយសមត្ថកិច្ចគាត់ថៃសម្រួលបងនេះគាត់នៅឈើនៅនេះខ្ញុំជាមួយបងម៉ូតូនេះបងម៉ូតូអ្នកទេទៅសមត្ថកិច្ចទេគាត់ថាចាំបន្តិចចាំបងប្អូនខ្ញុំមកដល់សិនចាំជំនុំគ្នាអញ្ចឹងត្រូវការសងប្រមាណអញ្ចឹងចាំប្តីខ្ញុំអ្នកសងប្តីបងយល់ព្រមនឹងការសម្របសម្រួលដែរហើយនេះអ៊ំគាត់ពាក់វ៉ែនតានេះគាត់នៅតែមកដាក់ខ្នោះដាក់អីប្តីខ្ញុំហើយប្តីខ្ញុំធ្វើអីខុសគាត់ណាបុកគ្នាហើយគេខ្ញុំសុំសងសំណងគាត់សោះនេះហើយគាត់ចាក់ប្តីខ្ញុំឡើងទៅហើយប្តីខ្ញុំគាត់អត់ចង់ទៅធ្វើយកទៅតែងមិញហ៎គាត់អត់ចង់ទៅទេចុះបងសិស្សស្រីបងស្រីប្តីបងស្រីមានប្រសាគ្រឿងសម្បងហ្នឹងមកនោះខ្ញុំទៅមកពីនេះគេមកទៅមកពីស៊ីលៀងគេរៀងសម្បងបន្តិចទេមកវាជប់លៀងកម្មវិធីអញ្ចឹងទៅណោះចាអូទៅបងហើយ